នាំមកជូនដោយធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមពេលដែលខ្ញុំបានចូលប្រកួតខ្ញុំភ័យនិយាយទៅបង
ខ្ញុំឃើញតាំងពីដើមចូលមកប៉ុន្តែពេលដែលខ្ញុំបាននិយាយជាមួយនឹងបងនៅខាងក្រៅខ្ញុំគាត់និយាយមកឃើញគាត់ភ័យហើយខ្ញុំនឹងមានការថាអារម្មណ៍ខ្ញុំល្អខ្ញុំអាចនឹងរឹងនឹងខ្ញុំអាចនឹងនិយាយបានផងចុះតាំងឥឡូវយើងនិយាយតាមពីការសង្កេតចិត្តតាមរហូតតាមដើមមកចា៎ស្គាល់កាក់គេថាម៉េចហើយបាច់បានចង់ឈ្មោះសង្កេតចិត្តចង់ឈ្មោះអីចឹងនិយាយទៅគឺខ្ញុំស្គាល់កម្មវិធីហ្នឹងជាបងស្រីថាខ្ញុំចូលតាមបងរតនាប៉ុន្តែខ្ញុំឃើញកម្មវិធីហ្នឹងមុនបងរតនាតែខ្ញុំទៀតតែខ្ញុំគិតថាខ្ញុំចង់ចូលតែមិនដឹងអាចចូលតាមដែរហើយខ្ញុំគាត់ដឹងថាបងរតនារៀននៅស្លាហ្នឹងដែរប៉ុន្តែដល់ពេលគាត់បានប្រកាសនៅផេកមួយប្រកាសនៅក្រុមមួយដល់ពួកខ្ញុំសម្រាប់ទៅទី12ដល់ពេលអញ្ចឹងគាត់បានប្រាប់ព័ត៌មាននឹងឲ្យពួកខ្ញុំដល់ពេលគាត់បានប្រាប់ព័ត៌មាននឹងខ្ញុំនៅរហូតសុខចិត្តឃើញព័ត៌មានហ្នឹងហើយខ្ញុំគាត់ក៏ថាបើខ្ញុំចង់ដាក់ពាក្យចង់គាត់តាមសញ្ញាបងវិញមិនយល់ទៅចេញផងយ៉ាងណាចាំចុះទៅផងណាដែលគាត់បានចូលក្នុងការពីជាជាងផ្សេងតែគាត់នៅបាក់មកការនេះទី1ដូចជាគាត់ប្រកែក៏មានប្រកែប៉ុន្តែគាត់បានចូលក្នុងនេះព្រោះអីគាត់អត់ជាជាក់លើខ្លួនឯងហើយគាត់គិតថាគាត់ប្រកែនៅក្នុងឆ្នាំឯងក្នុងឆ្នាំនោះវាមានទស្សនៈថាសាមគ្នាទស្សនៈជំនះប៉ុន្តែគាត់ប្រកែនៅគាត់វាបានលេចមួយមែនប៉ុន្តែពេលដែលគាត់ទៅប្រគួតប្រជែងគឺនឹងច្រើនអញ្ចឹងពេលថាអាចនឹងមានអ្នកខ្លាំងជាងគាត់មានអ្នកខ្លោចជាងគាត់ប៉ុន្តែគាត់អត់ជាជាក់លើខ្លួនឯងធ្វើឲ្យគាត់បាត់បង់ឱកាសហើយជាអ្នកដឹកនាំគាត់នឹងធ្វើអត់ទៅបានទៅទីនេះចា៎
នៅតាមសាលាដូចជាវិទ្យាល័យពួកគាត់ធៀបនៅវិទ្យាល័យអញ្ចឹងគាត់តែបង្កើតដូចជាកម្មវិធីសិក្សាធ្វើតេស្តសិក្សារបស់គាត់ហើយបង្កើតចិត្តទៅពេលដែលសិស្សទាំងអស់គឺគាត់អាចដឹងថាសមត្ថភាពសិស្សនៅក្នុងសាលាហ្នឹងប៉ុណ្ណាប៉ុណ្ណាហើយឥឡូវជាបច្ចុប្បន្នហ្នឹងគឺគេបណ្ឌិតទេអេគឺមានថាគេឈ្មោះច្រើនអញ្ចឹងសាលាមួយមួយតែតែចង់ឲ្យសិស្សរបស់សាលារបស់គាត់ហ្នឹងជាប់បណ្ឌិតទេអេអញ្ចឹងសាលាគួរតែធ្វើកម្មវិធីធ្វើតេស្តសិស្សតាមរៀនតាមខែត្រូវទៅវត្តស្ទងសិស្សដូចជាសិស្សណាក់សៅសិស្សណាក់ខ្លាំងហើយឲ្យពួកគាត់ធានអញ្ចឹងចង់ដឹងពីគាត់អញ្ចឹងអាចសាលាអាចដឹងថាសិស្សប្រភេទណាដែលគួរតែបំពេញពន្យល់គាត់ឲ្យគាត់ហ្នឹងបានពិតល្អសម្រាប់យកនិទាន A ហើយសិស្សប្រភេទណាដែលគាត់នៅមានកម្រិតទាបហើយពង្រឹងសមត្ថភាពរបស់គាត់ឲ្យកាន់តែខ្លាំងឡើងឲ្យបានជោគជ័យទាំងអស់គ្នានាំមកជូនដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ជាជំរើសដើម្បីសោភ័ណភាព